បានលោកអ្នកជេតីគោរពនៅពេលនេះសូមជូនព័ត៌មានព័ត៌មានព្រឹត្តិការសម្រាប់ថ្ងៃទី8ខែមិនិនាឆ្នាំ2021នេះយោងទៅតាមការចុះផ្សាយរបស់កាសែតកោះសន្តិភាពនឹងការដកស្រង់ប្រសាសរបស់លោកស្រីយុសម្បត្តិរដ្ឋលេខាធិការក្រសួងសុខាភិបាលគឺបានអដឹងថាប្អូនរបស់អកញ្ញាយុហងមាសនិងតារាចម្រៀងជាច្រើនទៀតរបស់ផលិតកម្មហងមាសកំពុងរកឃើញថាមានជំងឺ Covid-19 លោកស្រីយុសម្បត្តិបានបញ្ជាក់ថាខាងក្រមគ្រូពេទ្យបានចុះទៅយកប្អូនរបស់អគ្គនាយកនយុហងមាសក្នុងក្រមគ្រូសាដែលមានរោគសញ្ញាកូវីដ19រួមទាំងលោកណបបៃរិទ្ធក៏ទៅសម្រាប់ព្យាបាលនៅឯបន្ទទីពេទ្យហើយនៅយប់ថ្ងៃទី8មីនានេះ ជាមួយនឹងការបញ្ជាក់របស់លោកស្រីយុសម្បត្តិយ៉ាងដូច្នេះក៏មានសេចក្តីរាយការណ៍មួយថាពិធីការនីហောင်းមាសគឺអ្នកនាងកៅច័ន្ទនិមលក៏បានឆ្លងជំងឺ COVID-19 រួមទាំងប្ដីនិងកូនស្រីរបស់គាត់ផងដែរកៅច័ន្ទនិមលនិងប្ដីរួមទាំងកូនស្រីដែលមានអាយុ10ឆ្នាំបានធ្វើតេស្តរកឃើញមាន COVID-19 កាលពីថ្ងៃទី7ម្សិលមិញហើយលទ្ធផលចេញមកគឺ COVID-19 ទាំង3នាក់តែម្ដង សិក្ដីរាយការណ៍បានបន្តទៀតថាកៅចាននិមលបានឆ្លងកូវីដ -19 ពីអ្នកថតស្ពតឈ្មោះថាទីតូព្រោះកាលអមឡងថ្ងៃទី27 28ខែកុម្ភៈឆ្នាំ2021គាត់បានទៅជួយថតវីដេអូដោយផ្សព្វផ្សាយអំពីការការពារជំងឺកូវីដ -19 កាលពីម្សិលមិញត្រូវទទួលដំណឹងថាអ្នកថតស្ពតឈ្មោះទីតូវិជ្ជមានកូវីដ -19 ហើយទីតូនោះក៏ធ្លាប់បានជួបស៊ីផឹកជាមួយនឹងក្រុមប៉ូលីសចរាចរណ៍ផងដែរ នៅខុនមកដល់ពេលនេះតារាជំរៀងរបស់ល្បីៗជាពិសេសនៅហាងមៀអាចមានការប្រែពួនជាមួយនឹងឈ្មោះទីតូជាច្រើនអ្នកជាក់ស្ដែងដូចជាអោកសុគុនកញ្ញាមានអក្សរក្រៅខ្លួននិងកំពុងស្ថិតក្នុងការតាមដានសុគុននីសាមានអក្សរផ្ដាសាយមិនស្រួលខ្លួនទេនៅមានតារាផ្សេងៗជាច្រើនទៀតកំពុងធ្វើតេស្តរកកូវីដ -19 ដោយឡែកពិធីការនីកាយចានិមូនក្នុងក្រមគ្រូសាត្រូវបានដាក់ឲ្យសម្រាប់ជាបាលនៅស្ថាបកាអន្តិកនហើយអនុញ្ញាតឲ្យស្នាក់នៅរួមគ្នាក្នុងបន្ទុកទាំងបដៃនៅកូនផងដែរ សកម្មភាពនៃការខលនេះបានធ្វើឡើងគណៈដែលសម្ដេចដេជោបានប្រកាសនៅយប់ថ្ងៃទី8មិនិវត្តីជំងឺកូវីដ -19 នេះបានឆ្លងរីករាយដាលកាន់តែធ្ងន់ឡើងហើយចូលទៅដល់ក្រមប៉ូលីសមន្ត្រីរាជការនិងសិល្បករជាច្រើនអ្នកសម្ដេចដេជោបានប្រកាសឲ្យគុសុំស្ថាប័នទាំងអស់បិទជាបណ្ដោះអាសន្នដោយទុកមនុស្សចំនួនតិចបំផុតនៅប្រចាំការហើយក្រៅពីនោះយ៉ាងហោចបុគ្គលិក90%ត្រូវធ្វើការពីផ្ទះ ក្រុមហ៊ុនឯកជនក៏ដូចគ្នាត្រូវរៀបចំការបន្ថយបុគ្គលិកដែលធ្វើការដោយផ្តល់ឬ Rewain ធ្វើការផ្លាស់ប្តូរវាលគ្នាដើម្បីការបន្ថយការកក់ស្ទះមនុស្សនៅកន្លែងធ្វើការផងនិងនៅកន្លែងផ្លូវធ្វើដំណើរផងដែរបាទនេះគឺជាដំណឹងមួយដែលជំងឺ Covid-19 កំពុងតែរីករាលដាលខ្លាំងឡើងខ្លាំងឡើងហើយទូទាំងជនដូច្នេះលោកអ្នកសូមមានការប្រុងប្រយ័ត្នជាប់ជានិច្ចចំពោះជំងឺ Covid-19 នេះ